ខ្ញុំអត់ដែលមានលៀបលេលៀបនៅសៅហើយទេពាក់អត់ដែលវិញក៏អត់ដែលនៅស្បែកខ្ញុំឆ្អាតសោះចៃពុកស្បែកខ្ញុំឆ្អាតសោះចៃពុកហ៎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 ហ
រៀនចង់ធ្វើអីគេចង់ធ្វើសំអាងចាឥឡូវមេចេញបងមេមើលមុខមួយមើលញឹមមួយហ្នឹងបាទសូមជួយ like បាទហើយនឹង follow comment ឲ្យមេម្នាក់មួយផងបងប្អូនជឿបាត់ជឿបាត់មិញណាបាត់អូនកុំយំកុំយំមិញអូកុំយំកុំយំកុំយំអូនញឹមមួយ